ពិចារណាពេលអំពីរឿងរ៉ាវស្នេហានោះគួរតែតែហៅវាថាអ្នកចិត្តដិតស្ដាប់ទៅពីរឿងជួបមានតែថាណាបង្កើតឆ្លាក់ជាប់តែនោះគេមកស្រាយនឹងអានទេក្នុងចិត្តគេកំពុងតែអ្វីBye.
ไปขนมบนตกเก๋เนี่ยทางนี้นักนั้นเนี่ยทางนู้น